លោកអ្នកនាងអ្នកស្ដាប់ជាទីនឹករលឹកនិងគោរពរាប់អាននាទីសង្គមវិជ្ជាតែងមានបេតិកសំណោះរីករាយដែលអាចឆ្លៀតឱកាសបានវិលមកជួបលោកអ្នកស្ដាប់ជាថ្មីម្ដងទៀតសប្ដាហ៍នេះនាទីយើងនឹងអានបញ្ចប់រឿងកូនក្របីមនោសញ្ចេតនារបស់លោកជុតខៃដែលរក្សាសិទ្ធិនឹងបានបោះពុំផ្សាយដោយសារព័ត៌មានអង្គបរិយនៅឆ្នាំ2007បាទនៅវគ្គបញ្ចប់នេះរឿងកូនក្របីមនោសញ្ចេតនានឹងរៀបរាប់ពីពន្លឺសេរីភាពព្រិលព្រិលនិងការវិលត្រឡប់ស្វែងរកការជួបជុំក្រុមគ្រួសារនៅឯភូមិកំណើតរបស់ប្រជាពលរដ្ឋខ្មែរក្រោយពេលដែលរបបប្រល័យពូជសាសន៍ខ្មែរក្រហមរលំដួលបាទដើម្បីឲ្យបានជ្រាបច្បាស់ពីព្រឹត្តិការណ៍ច្របូកច្របល់ទាំងនេះសូមអញ្ជើញប្រិយមិត្តលោកអ្នកនាងគម្រាតកាយបង្ហាអារម្មណ៍ថ្មិចភ្នែកដិតយករូបភាពដ៏សោកសង្រេងទាំងនេះតាមរយៈរឿងកូនក្របីមនោសញ្ចេតនាភាគបញ្ចប់ជាមួយនីតិយើងដែលមានជាបន្តបន្ទាប់ដូចតទៅនេះពេលនេះយើងបែកគ្នាហើយព្រោះប្អូនថ្លៃខ្ញុំពីរនាក់តាមប្តីទៅនៅផ្សារសួងនិងទន្លេបាត់ចំណែកម្ដាយក្មេកនិងប្អូនថ្លៃស្រីខ្ញុំម្នាក់ទៀតទៅនៅផ្សារកំពង់ចាមនៅសល់តែគ្រួសារខ្ញុំដែលមិនទាន់ចង់ទៅណាឪពុកមីប្រពន្ធខ្ញុំគាត់ឲ្យខ្ញុំសង់ផ្ទះនៅលើដីគាត់ជាប់នឹងថ្នល់ជាតិឬតែសង់ផ្ទះប្រពន្ធខ្ញុំមកស្ញោញក្រវីក្បាលតតៈរបៀបអសង្ឃឹមបើអធិនិងអគុយបូនថ្លៃប្រុសខ្ញុំនៅទៅប្រហែលជាមានផ្លូវខ្លះចំណែកឪវាឯងអញអសង្ឃឹមតែម្ដងម៉ែវាកំភៃឪពុកខ្ញុំជាជាងផ្ទះបើឪខ្ញុំជាជាងកូនក៏ជាងដែរខ្ញុំគ្រាន់តែនិយាយកំឡាប្រពន្ធខ្ញុំទេតែក្នុងចិត្តកាត់ទុកមិនស្ទើរព្រោះខ្ញុំមានធ្លាប់រៀនសង់ផ្ទះពីកាលណាថ្ងៃសង់ផ្ទះមកដល់ហើយកូនប្រពន្ធខ្ញុំនាំគ្នាទៅជញ្ជូនធាងត្នោតពីជង្រុកយាយហិនខ្ញុំជីករណ្ដៅដាំសសរប៉ុនកោះជើងក្រោយពីប្រក់ដំបូលហើយខ្ញុំក៏យកធាងត្នោតមកចងធ្វើជាជញ្ជាំងឃើញថាគ្រប់គ្រាន់ជាងចូលតាមអង្គុយទៅទៀតទ្វារមាន2គឺទ្វារមុខនិងទ្វារក្រោយទ្វារមុខខ្ញុំចងធាងត្នោត3-4បន្ទះបាំងគ្រាន់តែមិនឲ្យឆ្កែដើរចូលបានចំណែកទ្វារខាងក្រោយចំហធ្លុងបើចៅចង់ចូលចូលតាមទ្វារក្រោយទៅចុះធ្នើមួយធ្វើអំពីឫស្សីនៅខាងស្ដាំដៃបើសិនជាគេដើរចូលតាមទ្វារមុខធ្នើនេះធ្វើឡើងសម្រាប់មនុស្សដេក5នាក់គឺប្តីប្រពន្ធនិងកូន3នាក់ខ្ញុំចេះតែហាមកូនខ្ញុំទាំង3ថាកុំឲ្យទៅលេងលើធ្នើដេកព្រោះខ្លាចកូនពិនព្រមវាមុខជាបាក់យើងមុខជាដេកនៅលើដីហើយជាសំណាងល្អព្រោះនៅមុខផ្ទះមានដើមស្វាយមួយដើមមានម្លប់សាខាកូនខ្ញុំនៅពេលថ្ងៃនៅតែក្រោមដើមស្វាយមិនសូវចូលផ្ទះទេជាហេតុធ្វើឲ្យខ្ញុំធូរទ្រូងច្រើនខ្ញុំមានមេមាន់2តែគ្នាមិនដែលមានទ្រុងនៅដូចមាន់គេឯទៀតទេយប់យប់វានាំគ្នាដេកនៅលើបង្កងឫស្សីលើក្បាលដំណេកខ្ញុំគួរឲ្យអាសូរសំបីតែមាន់
ក៏វេទនាដែរជាមួយខ្ញុំចំណែកអាលោដេក្រមធ្នើក្រោយពីសង់ផ្ទះរួចស្រួលបួលហើយខ្ញុំហៅប្រពន្ធខ្ញុំឲ្យមកជួយពិនិត្យផ្ទះមិនទៅម៉ែវាផ្ទះសំណាក់ទ្វានៀកយើងខ្ញុំភ័យប្រពន្ធខ្ញុំឆ្លើយតែខ្យល់បក់ខ្លាំងមកច្បាស់ជាយើងបាននាំកូនចៅទៅដេកក្រោមផ្ទះត្រីហុយឈ្មោះឪពុកមីប្រពន្ធខ្ញុំទេមើលទៅម៉ែវាកុំមើលស្រាលខ្ញុំពេកណាសំបីតែព្រះពិសណុកាក៏សង់ផ្ទះមិនបានល្អនឹងមុំដូចខ្ញុំដែរណាថ្ងៃមួយនោះដោយអស់ប្រហុកផ្អកខ្ញុំក៏ដាច់ចិត្តបរទេសទៅស្រុកកំណើតរបស់ខ្ញុំនៅកោះសំរោងព្រោះខ្ញុំចេះតែចង់លាក់ខ្លួនពួនអាត្មាតទៅទៀតខ្ញុំបរទេស3យប់3ថ្ងៃទើបដល់ភូមិកំណើតជាង10ឆ្នាំហើយតែខ្ញុំមិនដែលបានទៅកោះសំរោងខ្ញុំបរទេសត្រឹកត្រឹកចូលភូមិតែភូមិកំណើតខ្ញុំនៅពេលនេះខុសពីមុនឆ្ងាយណាស់គឺស្ងាត់ជ្រងំតាមឈើធំធំដូចជាក្រូចខ្នោកស្វាយដុះបាំងជិតផ្ទះការស្រុកមិនទាន់ធ្លាក់នៅក្នុងការគ្រប់គ្រងរបស់ខ្មែរក្រហមភូមិខ្ញុំមានសភាពអ៊ូអរណាស់ខ្ញុំបរទេសចុះឡើងចុះឡើងរកផ្ទះកំណើតតែរកមិនឃើញសោះបន្តិចក្រោយមកខ្ញុំឃើញស្រីចំណាស់ម្នាក់ទូលល្អីដើរចេញពីចំការជែកខ្ញុំក៏ស្រែកសួរទៅគាត់អីអីផ្ទះចែសាបនៅត្រង់ណាភ្លាមនោះស្រីចំណាស់ដាក់ល្អីទៅលើដីភ្លាមរួចហើយក៏ស្រែកដូចជាអរខ្លាំងណាស់អខៃឯងគឺចែអូនចែមើលអូនស្គាល់ទេតែចែស្គាល់សម្លេងអូនច្បាស់ណាស់ខ្ញុំលោតពីរទេះក្របីទៅឲបបងស្រីទាំងទឹកភ្នែករលីងរលូងបងស្រីខ្ញុំស្រែកយំដោយកូនក្មេងចែស្មានតាអូនឯងស្លាប់ផុតពូជទៅហើយបងប្អូនយើងស្លាប់ច្រើនណាស់អូនអើយបងស្រីខ្ញុំចំនួននោះអាយុ60ឆ្នាំទេតែចាស់ទ្រុឌទ្រោមមើលលែងស្គាល់ចំណែកខ្ញុំក៏គ្មាននរណាមើលស្គាល់ដែរព្រោះខ្ញុំស្គមស្បែកជ្រាវជ្រួញក៏អាវរយេរយៃជាងស្មុំយាយចក់កាលពីសង្គមទៅទៀតខ្ញុំបរទេសក្របីទៅក្រំផ្ទះកំណើតខ្ញុំដែលមានអាយុជាងកន្លះសតវត្សមកហើយគឺផ្ទះក្បឿងមួយយ៉ាងធំហើយមមណាស់សសរធ្វើអំពីផ្ចិតរនាបធ្វើអំពីសុក្រំជញ្ជាំងធ្វើអំពីបេងផ្ទះនេះជាស្នាដៃឪពុកខ្ញុំដែលកាលលោកនៅរស់លោកបានសង់ផ្ទះនេះដោយខ្លួនឯងឪពុកខ្ញុំពិតជាជាងឈើដ៏ចំណានមែនតែខ្ញុំមិនកាត់ទៅឪពុកសោះនៅពេលឡើងទៅលើផ្ទះកំណើតទឹកភ្នែកខ្ញុំចាប់ហូរមកម្ដងទៀតអនុសាវរីយ៍ទាំងប៉ុន្មានបានលេចធ្លោមកក្នុងខួរក្បាលខ្ញុំខ្ញុំនឹកឃើញឪពុកម្ដាយខ្ញុំនិងបងប្រុសស្រីខ្ញុំឪពុកខ្ញុំធ្វើមរណកាលចោលខ្ញុំនៅឆ្នាំ1949ម្ដាយខ្ញុំ1964ដំណឹងខ្ញុំមកដល់ភូមិកំណើតលិចលឺពេញភូមិបងប្អូនមីងមៀកូនក្មួយមកចោមរោមខ្ញុំពេញលើផ្ទះការដែលគួរឲ្យដុកក្នុងចិត្តនោះគឺកាយវិការរបស់មៀជដូនមួយខ្ញុំម្នាក់ឈ្មោះហិនគាត់ជាមនុស្សគោតែក៏មានបញ្ញាឆ្លាតវៃណាស់នៅពេលដែលគាត់ឃើញខ្ញុំគាត់ស្រែកយំអឺអឺរបៀបមនុស្សកហើយធ្វើកាយវិការយកដៃស្ដាំមកអាកគាត់មានន័យថាពួកខ្មែរក្រហមសម្លាប់បងប្អូនខ្ញុំស្ទើរតែអស់មួយភូមិបងស្រីខ្ញុំដែលរស់2នាក់ខ្ញុំមានបងប្អូន11នាក់ខ្ញុំជាប្អូនពៅ
បានរៀបរាប់ប្រាប់ខ្ញុំទាំងទឹកភ្នែកនៅការកាត់សម្លាប់របស់ខ្មែរក្រហមទៅលើបងប្រុសទាំងពីរនាក់និងកូនក្មួយខ្ញុំជាច្រើននាក់ពួកអបិសាចចាប់ចងដៃពួកនេះដាក់ក្នុងទូកវាយក្បាលនឹងត្បូងចបច្រើនទម្លាក់ទៅក្នុងទន្លេមួយថ្ងៃក្រោយមកក្មួយខ្មួយនាំគ្នាទៅរកត្រីធ្វើផ្អកប្រហុកត្រីងៀតត្រីឆ្អើររៀបដាក់រទេះឲ្យខ្ញុំចំណែកបងស្រីខ្ញុំគាត់បេះបន្លែគ្រប់មុខត្រសក់ល្ពៅពេញប៉ោះឡាក់ដាក់ក្នុងការុងនិងបាវសម្រាប់ខ្ញុំត្រឡប់ទៅខ្នាវិញកោះសំរោងមុនសម័យខ្មែរក្រហមជាស្រុកមួយសម្បូរទៅដោយត្រីសាច់បន្លែនិងផ្លែឈើគ្រប់មុខជីវភាពអ្នកស្រុកមិនរហេមរហាមដោយចំនួនពួកអាប្រមាត់ប្រមង់ខ្មែរក្រហមនោះទេនៅពេលទៅដល់ខ្នាលវិញកូនខ្ញុំសប្បាយចិត្តព្រោះឃើញខ្នុរចេកក្រូចពេញរទេះពុកអើយកូនស្រីខ្ញុំអបងចោលប្លន់ផ្ទះយើងកាលពុកឯងទៅកោះបានមួយយប់ប្លន់យ៉ាងម៉េចម៉ែវាខ្ញុំសួរទៅប្រពន្ធខ្ញុំវាអត់ធ្វើអីទេប្រពន្ធខ្ញុំតបវាចូលមកក្នុងផ្ទះហើយធាក់ទ្វារមួយជើងប៉ាងទៅក្រោយអាចោស្រែកថាម៉ែអណាធ្វើផ្ទះអញ្ចឹងផ្ទះមិនបានខ្ទមចាំចាប់ផងខ្ញុំសំពះវាប្រាប់ថាកុំធ្វើបាបខ្ញុំខ្ញុំអត់មានអីទេព្រោះខ្ញុំជាអ្នកជលះមកពីដំបែឬតែដំបែអាចោវាថាអញ្ចឹងដេកទៅវាទៅវិញហើយមានន័យថាពួកអាចោទាំងនោះពិតជាអ្នកដំបែខែមេសាឆ្នាំ1979ខ្ញុំក៏ដាច់ចិត្តនាំកូនប្រពន្ធមកនៅកំពង់ចាមព្រោះលើថាឥឡូវគេបើកផ្សារលក់ដូរដូចពីមុនហើយប្រពន្ធខ្ញុំរៀបចំអីវ៉ាន់បន្តិចបន្តួចដាក់រទេះហើយនាំគ្នាចេញដំណើរពីព្រលឹមស្រាងស្រាងលាហើយលាហើយផ្ទះសំណាក់ទ្វារនេះជំរុកស្រូវយាយហិនអាឡូជារទេះចំណែកអញ្ញៈដើរតាមក្រោយរទេះពី3ថ្ងៃក្រោយមកខ្ញុំក៏បានមកដល់ទន្លេបាត់ខ្ញុំបោះរទេះចុះទៅមាត់ច្រាំងថ្ងៃជ្រាបបន្តិចទៅហើយខ្ញុំទៅនិយាយនឹងម្ចាស់ទូកដ៏ធំម្នាក់ឲ្យចម្លងរទេះគោទៅកំពង់ចាមម្ចាស់ទូកឆ្លើយថាថ្ងៃនេះខ្ញុំជាប់មួយម្នាក់ទៅហើយថ្ងៃស្អែកទើបគាត់អាចចម្លងខ្ញុំតែគាត់ទៀងកមួយតៅដោយខ្ញុំពុំសើសម្បូរអង្គខ្ញុំសុំឲ្យថ្នាំជក់ទៅគាត់វិញព្រោះកាលខ្ញុំនៅកោះបងស្រីខ្ញុំគាត់ដាក់ថ្នាំឲ្យខ្ញុំកន្លះបាវទុកគ្រាន់នឹងដូរដោះម្ចាស់ទូកក៏យល់ព្រមដោយមេឃមានពពកខ្មៅខ្ញុំក៏ឲ្យប្រពន្ធខ្ញុំនិងកូនខ្ញុំទាំងពីរនាក់ឆ្លងទៅមុនចំណែកខ្ញុំនិងកូនស្រីអបងត្រូវនៅដេកមាត់ច្រាំងទន្លេបាត់ផ្សារទន្លេបាត់ត្រូវបាក់បែកខូចខាតជាច្រើននៅពេលសង្គ្រាមអាគារទាំងឡាយរលំរៀបនឹងដីពួកបុដោយទាហានយួនជាច្រើនរយនាក់ខ្លះនៅមាត់ច្រាំងខ្លះនៅលើច្រាំងរងចាំសាឡាងឆ្លងទៅកំពង់ចាមកាលពីឆ្នាំ60ស្ដេចសៀនុលាក់ពួកយាកងពាសពេញស្រុកខ្មែរឥឡូវនេះពួកវាមករាតត្បាតនៅគ្រប់ទិសទីវាសំមុខសៀនុនឹងពួកខ្មែរក្រហមហើយព្រោះដល់សម្លាប់ខ្មែរអស់រាប់លានទៅវាសល់ដីទំនេរច្រើនឥតមានមនុស្សនៅតែឲ្យយូរនៅទៅអើស្រុកខ្ញុំហើយមិនដេចក៏ភពម្លេះក្រោយពេលបាយរួច
ខ្ញុំនាំកូនមើលព្រះអាទិត្យអស់ស្ដង់គុតខ្យល់បក់មកតិចតិចនាំរលកតូចតូចនុននៀលមកប៉ះនឹងច្រាំងនៅឯត្រើយម្ខាងគឺក្រុងកំពង់ចាមដែលខ្ញុំធ្លាប់រស់នៅអស់រយៈពេលច្រើនឆ្នាំកាលខ្ញុំនៅពីក្មេងក្រោយពីព្រះអាទិត្យអស់ស្ដង់គុតទៅភាពងងឹតបានមកគ្របដណ្ដប់មាត់ច្រាំងទន្លេបាត់រកមើលអ្វីមិនឃើញឡើយខ្ញុំរៀបចំក្រាលភ្ជុលដេកក្រោមរទេះជាមួយកូននិងអាលូនៅពាក់កណ្ដាលអាត្រៀតស្រាប់តែមានខ្យល់បក់មកយ៉ាងខ្លាំងបន្ទាប់មកទៀតក្របភ្លៀងដ៏ធំធំក៏ចាប់ធ្លាក់មកលើរទេះលៀងដូចកញ្ចក់ទឹកខ្ញុំខំយកកន្ទែលក្រមាក្រាលពីលើរទេះដើម្បីកុំឲ្យទឹកភ្លៀងធ្លាក់លើកូនខ្ញុំខ្លាំងពេកកូនខ្ញុំរងាញ័រតតាស់ខ្ញុំខំអប់កូនមិនខុសពីសត្វស្វាដែលមានកូននៅក្រោមពោះចំណែកកូនខ្ញុំវាខំអប់អាលូមនុស្សពីរនាក់នឹងឆ្កែមួយអប់គ្នាយ៉ាងស្វិតដើម្បីទប់ទល់នឹងធាតុអាកាសត្រជាក់ស្អែកឡើងខ្ញុំបានឆ្លងទៅដល់ត្រើយម្ខាងខ្ញុំក៏នាំប្រពន្ធកូនទៅនៅភូមិមកគ្រឹះមួយយ៉ាងធំនៅមុខវត្តនគរក្រៅពីគ្រួសារខ្ញុំមានគ្រួសារជាច្រើនទៀតដែលបាននាំគ្នាមកនៅក្នុងភូមិមកគ្រឹះនេះដែរផ្ទះដ៏ធំនេះមានសភាពមិនខុសពីផ្ទះសំណាក់ឡើយខ្ញុំនៅបន្ទប់ជាន់ទី3ខាងក្រោយផ្ទះគឺវាលស្រែនិងព្រៃល្បាប់ខាងមុខផ្ទះគឺថ្នល់ជាតិកំពង់ចាមភ្នំពេញមកដល់មិនទាន់សម្រាកស្រួលបួលផងកូនខ្ញុំចាប់គ្រុនក្តៅព្រោះវាត្រូវទឹកភ្លៀងខ្លាំងពេកកាលពីនៅទន្លេបាត់មួយថ្ងៃក្រោយមកទៀតប្រពន្ធខ្ញុំក៏ឈឺដែរម៉ែនិងកូនដេកទល់មុខគ្នាពេលយប់ប្រពន្ធខ្ញុំស្រែកមិនស្វាងព្រោះខ្មោចវាចេះតែលងគាត់ខ្មោចនេះហ៊ានតែគ្រោះសារខ្ញុំចំណែកឯគ្រួសារឯទៀតវាមិនហ៊ានឡងសោះចង្រៃវាយោមែនទើបនឹងបានផ្ទះថ្មនៅស្រាប់តែឈឺនឹងខ្មោចឡងទៅទៀតក្រោយមកទើបខ្ញុំដឹងថាផ្ទះនឹងជាផ្ទះខ្មោចឡងនៅយូរយូរទៅស្បៀងក៏អស់រកស៊ីក៏មិនដឹងរកស៊ីអីព្រោះខ្ញុំវាមិនធ្លាប់ធ្វើចំនួនតាមព័ត៌មានពីអ្នកមកពីភ្នំពេញឮថាអ្នកចូលទៅភ្នំពេញច្រើនមានសំណាងព្រោះគេដើរកោះកំណប់មាសពេជ្របានច្រើនណាស់ហើយរកស៊ីក៏ធូរធារទៀតផងមិនពិបាកដូចនៅខេត្តទេខ្ញុំក៏ដាច់ចិត្តនាំប្រពន្ធកូនទៅភ្នំពេញម្ដងនេះមួយចានទឹកមួយចានគោកហើយខ្ញុំព្រោះត្រូវលក់រទេះក្របីនិងអញ្ញាក់បើរកកំណប់ឃើញវាមិនជាអីទេតែបើរកមិនឃើញវិញច្បាស់ជាខ្លាយទៅជាស្មុំជាចក់នៅភ្នំពេញទាំងកូនទាំងប្រពន្ធហើយ
ខ្ញុំលក់រទេះក្របីអញ្ញេបានមាស 5G អានេនីតាកូនខ្ញុំវាយំលំប៉ានៅពេលម្ចាស់ថ្មីដឹកអញ្ញេចេញពីផ្ទះមួយថ្ងៃក្រោយមកអញ្ញេរត់មកផ្ទះវិញវាស្រែកយំញ៉េញ៉េរកកូនត្រីខ្ញុំអានេតាស្ទុះទៅអោបក្របីកូនខ្ញុំយំខ្លាំងណាស់ព្រោះវាមិនចង់ឲ្យអញ្ញេទៅម្ចាស់គេវិញដើមខែឧសភាឆ្នាំ1979ខ្ញុំនាំប្រពន្ធកូនព្រមទាំងអាឡូជិះទូកតាមទន្លេមេគង្គសំដៅទៅភ្នំពេញលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីរឿងកូនក្របីមនោសញ្ចេតនានៅពេលនេះចាប់ដោយបរិបូរនាទីយើងសូមអរអោនចាយគ្រប់លាសូមអរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់និងសូមសន្យារឿងរកយកអត្ថបទល្អល្អមកអានជូនស្ដាប់នៅសប្ដាហ៍ក្រោយទៀតខ្ញុំបាទខេងខេមរ៉ាវិទ្យុខ្មែរពិភពលោករៀបរៀងជូនស្ដាប់ពីទីក្រុង Columbus រដ្ឋ Ohio សហរដ្ឋអាមេរិកសូមលោកអ្នកនាងនិងក្រុមគ្រួសារជួបប្រទះតែសេចក្តីស្រឡាញ់សម្បូរដោយសំណោចក្អាកក្អាយនិងសុខភាពល្អគ្រប់កាលវេលារាត្រីកំបីគ្លៀងគ្លាតឡើយសូមជម្រាបលា